Hello baby ថ្ងៃហ្នឹង baby មានញាក់ភ្នែកអត់ថ្ងៃហ្នឹងមី spend time ពេញមួយថ្ងៃដើម្បីជួប baby ពេលដំបូងខំជិះ pass app ស្មានតែទៅតន់ឡានមានណាទៅអត់តន់ទៀតឈរចាំមួយស្ទុះក៏មានឡានមកយកពេលកំពុងថតនឹងសប្បាយចិត្តមែនតើបានជួប baby ហើយអត់ដែលបានទៅលេងទេលើកទី1តំបន់យើងជិះឡាននឹងមួយគ្នាហើយកន្លែងនេះ baby ថាចង់ចូលធ្វើការនៅឡើងមែនទេឥឡូវ baby បានហាត់នៅក្រសួងមហាផ្ទៃហើយសប្បាយចិត្តអត់មាននឹងខ្លួនអត់ថាគ្រប់គ្នាមានមោទនភាពលើយូរខ្លាំងណាស់ឥឡូវដល់ពេលដូរឡានហើយលើកមុនយើងធ្លាប់ដើរមួយគ្នាតាមផ្លូវហ្នឹងឥឡូវមានដើរម្នាក់ឯងដើរផងរត់ផងហើយឆ្លងផ្លូវធំទៀតពេលមកដល់ឈរចាំកន្លែងហ្នឹងពីរនាក់ម៉ាក់យាយយូរខ្លាំងមែនតើនិយាយទៅចង់1ម៉ោងដែរ Finally មានឡានមកហើយការចាំរបស់មីអត់បានខកបំណងទេមីសប្បាយចិត្តខ្លាំងណាស់ហើយគុំតែបានម៉ាក់យាយឯងដែលគាត់នៅជួយមើលការខុសត្រូវចឹងព្រោះអីផផនៅតាមផ្លូវហ្នឹងខូចណានិយាយទៅឲ្យតែពេលបានមីឡើងឡានណាគឺ excited ហ្មងមានអារម្មណ៍ថាយើងចិត្តបានជួបគ្នាហើយនៅក្នុងឡានហ្នឹងអត់ស្ងាត់ទេអ៊ំអ៊ំគាត់និយាយគ្នាអ៊ូអរដោយសារគាត់ចាំម្នាក់ម្នាក់យូរម៉ោងដែរហើយឥឡូវមីចូលឡានថ្មីមួយទៀតហើយនៅក្នុងបេនយកហ្មងមីឡើងមកបានមុនគេហើយ you know what មីដឹងហើយថាហេតុអីបានឡានមីហ្នឹងយូរម៉េះព្រោះនេះតកងកន្លែងចឹងអង្គុយមកស្ទុះលើគាត់ប្រឆេះឡានមីខំអស្មានតែគាត់ទៅតាមពិតមានណាគាត់ប្រឆេះឡានដោយសារគាត់ក្តៅពេកសូគាត់បើកម៉ាស៊ីនត្រជាក់ឥឡូវគាត់គេងទៀតហើយគេងស្ទុះមានអូនស្រីនេះមួយគាត់ដោយសារគាត់ហ្នឹងឯងនិយាយអត់ឈប់ចឹងទៅពូក៏សម្រេចចិត្តចេញឡានមកមីសប្បាយចិត្តមែនតើមីចិត្តបានជួបយូរមែនតើហើយ baby និយាយទៅគ្រាន់តែគាត់បើកឡានចេញមកនៅតាមផ្លូវហ្នឹងជិះទន្ទឹមគ្នាហ្មងសិតតឡានហើយមិញហៅតឡានជិះមួយមិនបានឡើងខកមកហើយអត់ទាន់ជួប baby ហងមានអារម្មណ៍ថា fresh បដាបដាហើយជិះឡាននោះល្អហើយគ្នាមានតែពីរនាក់អូនស្រីហ្នឹងមកស្ទុះមានបងស្រីពីរនាក់ឡើងមកមួយផ្លែតក៏ចុះទៅវិញបាត់ទៀតហើយ baby មានចាំមាត់ក្រាសាំងនេះពូចុះចាក់លើកមុនណាតិចក្រោយមកមេក៏មកដល់កន្លែង baby ហាត់ល្មមពេលហ្នឹងមេរឿងស្ទុំតិចតិចប៉ុន្តែអត់អីទេមានកាហ្វេមួយ iPad មួយហើយនេះកាដូទុកផ្ញើ baby ទីបំផុតពេលវេលាដែលរងចាំបានមកដល់រយៈពេល3ម៉ោងតាំងពីម៉ោង2មីបានជួប baby ហើយទោះបីហត់ប៉ុណ្ណាក៏ភ្លេចអស់ដែរតាំងពីស្គាល់គ្នារហូតដល់បានតាក់ទងគ្នាពួកយើងនៅក្បែរគ្នារាល់ថ្ងៃមិនថាថ្ងៃសៅរ៍អាទិត្យឬក៏ថ្ងៃធ្វើការនេះជាលើកទី1ដែលយើងស្ថិតនៅក្នុងទំនាក់ទំនងពីចម្ងាយឬក៏ long distance relationship ពាក្យថាឃ្លាតកាយណាចិត្តគឺមិនមែនសម្រាប់ពួកយើងទេយើងកាន់តែនឹកគ្នាស្រឡាញ់គ្នានិងអត់ឱនឲ្យគ្នាបានច្រើនជាងមុនចាំ3 4ម៉ោងដើម្បីជួបគ្នាបាន1ម៉ោងក៏សប្បាយចិត្តដែរសម្រាប់ពួកយើង អូយបាញ់យកបាញ់យកជើងណាមកលេងលេងណាមកចឹងនេះក៏តែយូរអត់មកដែរ យ៉ាមិនខំទៅហើយយូរខាងទៅសា អឺយូរថាមានយូរថាយូរទៅផ្សារតែមានក៏ថាបើយូរមកណាមក ណូមានមកម្នាក់ឯង ឆ្លាតហ្មងចេះរកឡើងជិះ អត់ដែរចេះមើលខ្សែគេមកទីណាទៅហើយយកមិញ explore ចេះ explore ខ្លួនឯងទៅនេះឯង អូប្រហែលយប់មិញអង្គុយរៀបឲ្យបានហើយយប់ឡើង explore ឡើង រៀបឲ្យបានបដាchat មួយបងនិកាបដែរនិយាយទៅ distract រហូតអាពេលអឺរបៀបសុកសុកនេះរហូតសុកសុកចុចសុកសុកចុចតែមិនអីហើយមិនតិចទៅដល់ពីណៃទៅ ទៅហើយ ទៅចុកគ្នានៅទីសាធារណៈ គឺអត់ឲ្យសាសនាទៅ ញ៉ាំខ្លួនឯងវិញ ហើយមើលប្រហែលញ៉ាំឡើងហើយ អត់ត ក៏ទៅពេលវេលាពិតជាដើរលឿនមែនការតន្ទឹងរង់ចាំពេលនេះក៏ដល់ពេលត្រូវលាគ្នា ការធ្វើដំណើរលើកនេះចាត់ទុកដូចដំណើរកម្សាន្តអញ្ចឹងបានជួបគ្នាដូចបានទៅលេងស្រុកហើយថ្ងៃក្រោយយើងនឹងជួបគ្នាម្ដងទៀតដោយសារមិញខកឡានអញ្ចឹងបានឡានរៀងសប្បាយចិត្តហើយដោយសាររឿងយប់ដែរអញ្ចឹងក៏ដល់អត់ព្រោះថារៀងបារម្ភពីសុវត្ថិភាពដែរហើយទូរស័ព្ទក៏អស់ថ្មទៀតទីបណ្ដោះអាសន្នគឺ iPad សាកទូរស័ព្ទមានអីអាចដោះតបានមួយពេលមួយពេលដែរតាកុំឲ្យមើលតែមុខខ្ញុំពេកឥឡូវមើលទេសភាពម្ដង។ នេះនៅម្ដុំច្បារអំពៅណាជិះឡានក្រុងលំហែកាយមើលទេសភាពមួយផ្លែតក៏មកដល់ទីតាំងដែលខ្ញុំត្រូវឈប់ហើយខ្ញុំបន្តដំណើរដោយការដើររហូតមកដល់ផ្ទះខ្ញុំបងប្អូនជំនាន់ក្រោយមើលបងណាឃើញអត់តំណាក់តំណងណាបើសិនជាបងបានជួបគ្នានៅជិតគ្នាធ្វើល្អជាមួយគ្នាច្រើនពួកអីបងបងពិបាកដើម្បីបានជួបគ្នាបន្ទាប់ពីដើរយ៉ាងមហត់ខ្ញុំក៏បានមកដល់ផ្ទះអរគុណអ្នកទាំងអស់គ្នាbye bye.